6វិធីងាយៗក្នុងការចងចិត្តស្វាមីកុំឲ្យមានស្រីខាងក្រៅពេលរៀបការរួចស្រីតែងតែភ័យព្រួយរឿងប្តីមានស្រីថ្មីលួចលាក់នេះជាកង្វល់មួយដែលស្ត្រីខ្វល់ខ្វាយយ៉ាងខ្លាំងព្រោះបើសម្រស់មិនអាចស្អាតខ្លាចថ្ងៃណាមួយស្វាមីនឹងបែកចិត្តទៅមានស្រីថ្មីតែកុំបារម្ភប្រសិនបើអ្នកអនុវត្តវិធីទាំងនេះធានាថាប្តីគ្មានថ្ងៃបែកចិត្តពីអ្នកឡើយ1ការថែរក្សាសម្ផស្សឲ្យស្រស់ស្អាតគឺជួយរក្សាជីវិតគូឲ្យមានយូរអង្វែងព្រោះមនុស្សប្រុសស្រឡាញ់ភាពស្រស់ស្អាតរបស់នារីជានិច្ចការមានកូនបណ្ដាលឲ្យសម្រស់ធ្លាក់ចុះដូចនេះត្រូវតែថែរក្សាខ្លួនឲ្យបានល្អបំផុតទាំងរាងកាយនិងសម្រស់ភាពស្រស់ស្អាតជួយឲ្យអ្នកមានទំនុកចិត្តនិងមិនខ្លាចស្វាមីចេញទៅមានស្រីក្រៅផ្ទះឡើយ 2. ការរក្សាក្លិនខ្លួនឲ្យនៅតែក្រអូបជាប់ខ្លួនពេញមួយថ្ងៃគឺជារឿងដែលត្រូវយកចិត្តទុកដាក់មិនត្រូវប្រើទឹកអប់ឈួលទេតែត្រូវជ្រើសរើសទឹកអប់ដែលមានក្លិនក្រអូបស្រាលជាប់បានយូរម្យ៉ាងទៀតភរិយាទាំងឡាយគួរតែធ្វើរឹកពីឲ្យបានដូចពេលនៅក្រមុំត្រូវតែចេះបិទបាំងរូបកាយដើម្បីឲ្យប្តីកាន់តែមានអារម្មណ៍ចង់នៅក្បែរគ្រប់ពេល 3. ត្រូវតែចេះបង្ហាញភាពខ្មាស់អៀនពេលនៅចំពោះមុខប្តីខ្លះដើម្បីកុំឲ្យគេមានអារម្មណ៍នឿយណាយដូចជាពេលប្តីសុំថើបអ្នកត្រូវតែចេះបង្ហាញរឹកពីមិនព្រមដែលងាយទើបប្តីនៅតែខ្នាញ់នៅតែស្រឡាញ់គ្រប់ពេល 4. ត្រូវចេះយកចិត្តទុកដាក់ចំពោះស្វាមីឲ្យបានច្រើនសូម្បីតែរឿងតូចតាចដូចជាតើគេចូលចិត្តញ៉ាំអ្វីចូលចិត្តសម្លៀកបំពាក់ប្រភេទណាពណ៌អ្វីលក្ខនឹងលក្ខចំណែករឿងលើក្រែត្រូវដឹងថាស្វាមីចូលចិត្តបែបណាដើម្បីផ្គាប់ចិត្តគេ 5. មិនត្រូវប្រើពាក្យគំរោះគំរើយអសុរោះដាក់ប្តីជាដាច់ខាតត្រូវរក្សាពាក្យសម្ដីផ្អែមល្ហែមគោរពគ្នាទៅវិញទៅមកត្រូវចេះលើកទឹកចិត្តប្តីនៅពេលដែលគាត់ជួបរឿងមិនល្អឬបាក់ទឹកចិត្តនឹងធ្វើឲ្យគាត់មានអារម្មណ៍ស្រស់ថ្លាឡើងវិញនោះធានាថាប្តីនឹងស្រឡាញ់អ្នកអស់ពីចិត្ត 6. ទោះអ្នកទាំងពីរត្រូវចេញទៅធ្វើការរកលុយនៅក្រៅផ្ទះក៏ដោយក៏រឿងកិច្ចការផ្ទះដូចជាចានឆ្នាំងម្ហូបអាហារផ្ទះសម្បែងនៅតែត្រូវការនារីជាចាំបាច់ប្រពន្ធល្អមិនភ្លេចពីរឿងសម្អាតនិងចាត់ចែងផ្ទះសម្បែងឡើយជាងនេះទៅទៀតភរិយាត្រូវចេះចាត់ចែងទុកដាក់លុយកាក់ឲ្យបានច្បាស់លាស់មិនចំណាយខុសខ្ទង់មិនខ្ជះខ្ជាយនោះស្វាមីនឹងមិនដាច់ចិត្តចំណាយលុយចំពោះស្រីខាងក្រៅទេ